ថ្មីជូនលោកស្រីអ្នកនាងកញ្ញាមិត្តយុវវ័យប្រចាំឆ្នាំនេះទំលាយអត្តមង្គលកាយវិការក៏ល្មិចរបស់តារាក្រមិចក្រមើមតាមរយៈរឿងខ្ញុំថាខូចមែនអ្នកនាងមកតែឈើចេះឆ្កែសៀងឆ្កែមិនហ្នឹងរឿងខ្ញុំថាខូចមែនបង្កប់នៅពាក្យពេចន៍កំប្លែងសើគ្រប់ខាងមិនចេះចប់ហើយបាញ់ណាស់នេះអត់ផ្លែសុំ1500អាយយោមិនដល់ថ្នាក់នេះទៅហើយដែលបៃទីត្រូវទទួលការធ្វើបាបអីយ៉ាងនេះខ្ញុំថាអីពីបាក់ខាងមិនណាអាតកំបាំងដែលទស្សនិកជនរងចាំថាខ្វ៉ាដែលបានចម្រុងឲ្យយ៉ាដើរដោះដាវបានទម្លាយចេញហើយតាមរយៈរឿងខ្ញុំថាខូចមែនមិនអត់ថ្មិញយ៉ាងអើយហើយដល់វ័យបានជាយ៉ាដើរស្ថិតក្នុងដៃបរោះចំណាំម្នាក់នេះទៅវិញហេធ្វើអីនឹងដៃលេងដៃអូនអូនជិះឡើងដៃប្តីប្រពន្ធពីរនាក់នេះឆ្លោះគ្នាមិនចេះចប់តើគេឆ្លោះគ្នារឿងអ្វីខ្លះអីបងឯងកាន់ជើងនាងនឹងម៉េះបងឯងចាប់អារម្មណ៍លើវាមែនទេបងឥឡូវបងឯងនៅណាមកជួបអូនបន្តិចមកណាបងសម្លាញ់បងក៏អាចទីអាចធ្វើអីដែរលេងទេអូយបង្ការឲ្យគ្រប់មួយអាទិត្យតែម្ដងតោះមួយទៀតតើយ៉ាងណាត្រូវស្ថិតក្នុងដៃបរោះប្រមាណអ្នកនៅក្នុងរឿងខ្ញុំថាខូចមែននេះខ្ញុំថាខូចមែនមានលក្ខណៈបញ្ហាយ៉ាងរន្ធត់គួរស្ញប់ញ៉ៃឯងខ្លាំងទេឯងបងបានឃើញអត់មានអារម្មណ៍ថាដូចព្រឺចាប់ក្នុងរន្ធត់ជាមួយនឹងស្រមោលអំពើបាបព្រឺព្រួយស្រាវជួយមកទីជួយអីទីស្មោនោះវាស្មូតវាមានអារម្មណ៍អូនអត់ចេះមកបាក់ធ្វើអីអត់ចេះសលេងណាសួស្ដីរឿងខ្ញុំថាខូចមែន